ាកម្ពុជារូបណាដែលមានសមត្ថភាពសម្លេងពីរោះធ្វើឲ្យខុសទាំងបីគួរប៊ូតុងយកនៅរាត្រីថ្ងៃសៅរ៍នេះគ្រូបង្វឹកទាំងបីរូបនឹងបន្តបេសកកម្មដ៏រីករាយសម្រាប់កុមារកម្ពុជាបាទហើយថៃបងការប្រឡងប្រជែងដ៏កក្រើកដ៏អស្ចារ្យរបស់កុមារកម្ពុជាជាទីស្រឡាញ់សង្គ្រាមពាក្យសម្ដីរវាងគ្រូបង្វឹកទាំងបីនៅតែបន្តដើម្បីដណ្ដើមយកកុមារដែលមានសម្លេងពីរោះក្នុងកម្មវិធីប្រឡងចម្រៀងកុមារលំដាប់ថ្នាក់ពិភពលោក The Voice Kids Cambodia វគ្គ The Blind Audition សប្ដាហ៍ទី5រួមចំទស្សនាសមត្ថភាពដែលនឹកស្មានមិនដល់របស់កុមារកម្ពុជាលើឆាកដ៏អស្ចារ្យនៅថ្ងៃសៅរ៍នេះចាប់ពីម៉ោង 7:30 នាទីយប់តទៅលើកញ្ចក់ទូរទស្សន៍ហុងមាស HD TV The Voice Kids Cambodia វគ្គ The Blind Audition សប្ដាហ៍ទី5